បយ៉ាងរក្សាសុខភាពឲ្យល្អប្រសើរការថែរក្សាសុខភាពឲ្យល្អនឹងក្មេងជាងវ័យមិនមែនជារឿងងាយស្រួលឡើយអ្នកត្រូវគ្រប់គ្រងរបបអាហារការគេងផ្លូវចិត្តសុខភាពនិងរាងកាយឲ្យបានល្អទើបអ្នកទទួលបាននូវសុខភាពល្អមាំមួន EasyPass Control ហៅកាត់ថា EPC ជំនាញកម្ចាត់សត្វល្អិតនិងមេរោគតាមអាគារទទួលរៀបចំប្រព័ន្ធទុយោទប់ស្កាត់និងកម្ចាត់សត្វកណ្ដៀរតាមបាតគ្រឹះអាគារតូចធំប៉ុន្តែថ្ងៃនេះសារព័ត៌មានត្រយងសូមចែករំលែកនៅគន្លឹះខ្លីៗចំនួន3យ៉ាងដែលអាចកែប្រែសុខភាពរបស់អ្នកឲ្យមានភាពល្អប្រសើរចំណាយពេលខ្លីនិងចំណាយថវិកាតិចផងដែរ1ការរៀបចំអាហារប្រចាំថ្ងៃអ្នកត្រូវកំណត់ថាថ្ងៃនេះឬថ្ងៃស្អែកអ្នកគួរតែទទួលទានអាហារបែបណាដើម្បីងាយស្រួលក្នុងការទៅផ្សារទិញទំនិញទាំងនោះមកវិញជៀសវាងការចំណាយពេលដើរផ្សារយូររាប់ម៉ោងដោយគ្មានគោលដៅជាពិសេសនៅពេលដែលអ្នកកំណត់មុខម្ហូបទុករួចអ្នកអាចនឹងដឹងថាគួរចំណាយប្រាក់ប៉ុន្មានក្នុងការដើរផ្សារធ្វើបែបនេះអាចជួយឲ្យអ្នកគ្រប់គ្រងប្រាក់បានត្រឹមត្រូវផងដែរបន្ថែមពីនេះនៅពេលដែលអ្នករាយមុខបញ្ជីដែលត្រូវទិញដូចជាអាហារដែលល្អចំពោះសុខភាពប៉ុន្តែអ្នកគួរតែកាត់បន្ថយអាហារប្រភេទកំប៉ុងព្រោះថាអាហារប្រភេទកំប៉ុងភាគច្រើនគឺមិនល្អសម្រាប់សុខភាពនោះទេហើយការចំណាយក៏ច្រើនអ្នកគួរតែទទួលទានអាហារណាដែលមានប្រូតេអ៊ីននិងឧស្សាហ៍ផឹកទឹកផ្លែឈើស្រស់ឲ្យបានច្រើន2ការគ្រប់គ្រងដំណេកការគេងពីព្រលប់ភ្ញាក់ពីព្រលឹមគឺមានសារៈសំខាន់ណាស់ចំពោះសុខភាពព្រោះការគេងបានគ្រប់គ្រាន់អាចជួយឲ្យអ្នកមានសុខភាពល្អនិងសម្រស់ក្មេងជាងវ័យដើម្បីទទួលបានអត្ថប្រយោជន៍បែបនេះអ្នកត្រូវរៀបចំពេលវេលានៃការចូលគេងឲ្យបានទៀងទាត់ធ្វើដូចនេះមិនត្រឹមតែអាចគ្រប់គ្រងសុខភាពប៉ុណ្ណោះទេវាក៏អាចជួយឲ្យអ្នកទំនប់ល្អផងដែរដែលអាចជួយជំរុញឲ្យសារពាង្គកាយអ្នកទទួលបានដំណើរការជីវសាស្ត្រដ៏ទៀងទាត់មួយប៉ុន្តែប្រសិនបើអ្នកពិបាកនៅក្នុងការគេងអ្នកគួរតែទទួលទាននៅអាហារមួយចំនួនដូចជាទឹកដោះគោគ្រាប់អាល់ម៉ុនគីវីខ្លាញ់ត្រីសាម៉ុនផ្លែផាសសិននិងផ្លែខួរក្បាលឬផ្លែវ៉ាល់ណាត3ការហាត់ប្រាណអ្នកគួរតែមានទម្លាប់ហាត់ប្រាណជាប្រចាំព្រោះការហាត់ប្រាណអាចធ្វើឲ្យអ្នកទទួលបានសុខភាពនិងរាងកាយមាំមួនប៉ុន្តែការហាត់ប្រាណមិនសូវមានការពេញនិយមសម្រាប់អ្នកធ្វើការនោះទេព្រោះតែអ្នកធ្វើការភាគច្រើននឿយហត់ពីកន្លែងធ្វើការហើយចង់សម្រាកនៅពេលដែលមកដល់ផ្ទះវិញដូច្នេះអ្នកគួរតែឆ្លៀតពេលហាត់ប្រាណបន្ទាប់ពីធ្វើការរួចឬអាចឆ្លៀតពេលហាត់ប្រាណនៅថ្ងៃចុងសប្តាហ៍ជាពិសេសអ្នកអាចរកដៃគូហាត់ប្រាណជាមួយគ្នាដើម្បីធ្វើឲ្យអារម្មណ៍របស់អ្នកកាន់តែធូរស្រាលនិងមិនមានអារម្មណ៍ហត់នឿយឡើយប៉ុន្តែអ្នកគួរតែឧស្សាហ៍តាមដានសុខភាពជាមួយគ្រូពេទ្យបន្ថែមទៀតកាន់តែប្រសើរវិធីទាំងនេះជាផ្នែកមួយដែលជួយឲ្យអ្នកមានសុខភាពល្អទម្លាប់ល្អការគ្រប់គ្រងថវិកាបានល្អជាពិសេសឲ្យអ្នកចេះគ្រប់គ្រងនៅសកម្មភាពប្រចាំថ្ងៃបានល្អសូម្បីតែប្រាក់របស់អ្នកក៏អាចគ្រប់គ្រងបានដែរសូមអរគុណចំពោះការគាំទ្រត្រយង Big New EasyPass Control ហៅកាត់ថា EPC ជំនាញកម្ចាត់សត្វល្អិតនិងមេរោគតាមអាគារទទួលរៀបចំប្រព័ន្ធទុយោទប់ស្កាត់និងកម្ចាត់សត្វកណ្ដៀរតាមបាតគ្រឹះអាគារតូចធំ